រ៉ូណាល់ដូផ្ញើសារទៅពេក្រោយសម្រាប់ចិត្តចូលនិវត្តន៍ពីអាជីពបាល់ទាត់កីឡាករខ្សែការពារឆ្នើមរបស់ក្រុមបាល់ទាត់ជម្រើសជាតិប៉ុកទីហ្គាល់បានប្រកាសចូលនិវត្តន៍ជាផ្លូវការកាលពីរីត្រីថ្ងៃទី8ខែសីហាឆ្នាំ2024កន្លងទៅក្រោយបង្ហាញខ្លួននៅលើវាលស្មៅអស់រយៈពេល17ឆ្នាំឲ្យជម្រើសជាតិដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង New នៅលើ Telegram និងចុចជួនជាការស្រេចកីឡាករ Cristiano Ronaldo ដែលជាមិត្តជិតស្និទ្ធបំផុតរបស់កីឡាករ Pepe បានមហោសារនៅលើគណនី Facebook បានសរសេរថាគ្មានពាក្យណាដែលអាចបញ្ជាក់ថាអ្នកជាមិត្តម្នាក់ដែលមានន័យយ៉ាងណាទេមិត្តរបស់ខ្ញុំពួកយើងបានឈ្នះអ្វីគ្រប់យ៉ាងដែលបានធ្វើរួមគ្នានៅលើទីលានប៉ុន្តែសមិទ្ធផលដ៏ធំបំផុតនោះគឺមិត្តភាពនិងការគោរពរបស់ខ្ញុំសម្រាប់អ្នកអ្នកគឺជាបងប្រុសល្អរបស់ខ្ញុំតែមួយគត់អរគុណខ្លាំងណាស់មុនសម្រាប់ចិត្តចូលនិវត្តន៍ពីអាជីពជាកីឡាករបាល់ទាត់ Pepe បានបង្ហាញខ្លួនលើកចុងក្រោយក្នុងព្រឹត្តិការណ៍ UEFA Euro ឆ្នាំ2024ត្រឹមវគ្គ8ក្រុមចុងក្រោយទល់នឹងក្រុមបាល់ទាត់ជម្រើសជាតិបារាំងហើយរូបគេក៏ជាប់ឈ្មោះជាកីឡាករដែលមានវ័យចាស់ជាងគេក្នុងព្រឹត្តិការណ៍4ឆ្នាំម្ដងនេះដែរ Pepe បានរួមអាជីពបាល់ទាត់ដំបូងនៅឆ្នាំ2001ដោយកាលនោះបានចូលរួមជាមួយក្លឹបបាល់ទាត់ Martirimo ដែលជាក្លឹបទី1ដែលរូបគេបានបង្ហាញខ្លួននៅលើទីលាននៅឆ្នាំ2004ដល់ឆ្នាំ2007កីឡាករដែលល្បីឈ្មោះថាជាកីឡាករដែលការជាងគេនៅក្នុងទីលានបានចូលរួមជាមួយនឹងក្រុមបាល់ទាត់ពូតូហើយបានបង្ហាញខ្លួនសរុបបានចំនួន63ប្រកួតរកបាន3គ្រាប់ចេញពីពូតូបានសម្រេចទៅអេស្ប៉ាញចូលរួមជាមួយនឹងក្រុមអាត្រិកសូរីម៉ាឌ្រីដបានចំនួន10ឆ្នាំហើយជាឆ្នាំដែលរូបគេបានបង្ហាញខ្លួនជាមួយនឹងមិត្តរួមក្រុមរ៉ូណាល់ដូផងដែរក្រៅពីនោះបានជួយឲ្យក្រុមរៀលម៉ាឌ្រីដឈ្នះពានរង្វាន់ Champions League ចំនួន3លើកនិងពានរង្វាន់របស់អេស្ប៉ាញ La Liga ចំនួន3លើកថែមទៀតផងក្នុងចំណោមការបង្ហាញខ្លួនសរុបចំនួន223ប្រកួតរកបាន3គ្រាប់ក្នុងនាមជាខ្សែការពារកណ្ដាលចេញពីរៀលម៉ាឌ្រីដ Pepe បានសម្រេចទៅចូលរួមជាមួយនឹងក្រុមបាល់ទាត់ Besiktas របស់ទូគីបានមួយរដូវកាលហើយចុងក្រោយត្រឡប់មកក្លឹបចាស់វិញពូតូដល់បច្ចុប្បន្នបាទមកចាប់អារម្មណ៍ពីជម្រើសជាតិវិញឃើញថាកីឡាករ Pepe បានចូលរួមជាមួយក្រុមបាល់ទាត់ជម្រើសជាតិប៉ុកទីហ្គាល់តាំងពីឆ្នាំ2007ដល់ឆ្នាំ2024នេះបង្ហាញខ្លួនសរុបបានចំនួន141ប្រកួតរកបាន8គ្រាប់ក្នុងនោះ Pepe ក៏បានរួមចំណែកឲ្យក្រុមបាល់ទាត់ជម្រើសជាតិប៉ុកទីហ្គាល់ឈ្នះជើងឯកនៃការប្រកួតព្រឹត្តិការណ៍ Euro ឆ្នាំ2016ក្រោយយកឈ្នះបារាំងនៅវគ្គផ្ដាច់ព្រ័ត្រសូមអរគុណចំពោះការគាំទ្រ Top News